បច្ចុប្បន្ននេះខ្ញុំឈ្មោះទៀងប៊ុនរីស្ទឹងត្រែងពីជាតិមុនស្រុកកំណើតកើតនៅកំពង់ចាមបាទនៅស្រុកស្ទឹងត្រង់អូស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមជាតិមុនហ្នឹងខ្ញុំឈ្មោះគូមានគ្រួសារហ្នឹងមានកូនបួន5នាក់ត្រឹកឡើងក៏បីគ្នាទៅក៏ហ្នឹងមានវត្តលើវត្តកដាលអញ្ចឹងនៅក្រោមស្ពានវត្តលើបាទអញគ្នាគឺខ្ញុំស្លាប់នៅក្រោមស្ពានវត្តលើគឺផតាងមានជាក់ស្ដែងសំណាមត្រូវគ្របនៅប្រពន្ធកូនហ្នឹងទាំងអស់បាទសូមអនុញ្ញាតគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនជាលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីបន្ទុតនៅក្នុងសប្តាហ៍នេះខ្ញុំបាទសេមជំនួបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលហើយក្នុងសប្តាហ៍នេះគឺមានតែខ្ញុំបាទម្នាក់ឯងទេដោយសារតែពិធីការនី3 4រូបទៀតនេះគឺគាត់មានភារកិច្ចផ្ទាល់ខ្លួនបាទហើយក្នុងសប្តាហ៍នេះក៏យើងមានភារកិច្ចយុះមួយរូបទៀតផងដែរដែលគាត់ចង់ចែករំលែកនូវសាច់រឿងផ្ទាល់ខ្លួនរបស់គាត់តាមរយៈកម្មវិធីរាត្រីបន្ទុតប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិនថ្មដាថារដារីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រ V99 ពិភពហ្គេមរហ័សទាន់ចិត្តទំនុកចិត្ត 100%ទឹកក្រែធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកដល់គេហាក់ថានភ្លៀងបាទសួរបងបាទចាសសួរមានឈ្មោះអីដែរបងឈ្មោះប៊ុនរីប៊ុនរីបងបាទជើងពីខេត្តណាមកដែរខេត្តស្ទឹងត្រែងស្ទឹងត្រែងបាទបច្ចុប្បន្នហ្នឹងនៅស្ទឹងត្រែងបច្ចុប្បន្នស្ទឹងត្រែងអូអញ្ចឹងមកឆ្ងាយបាទអត់ដែរបានជួបទេលើកទី1អ្នកស្ទឹងត្រែងបាទបាទបងប្អូនយើងស្វាគមន៍អ្នកស្ទឹងត្រែងផងបានដល់សានកម្មវិធីយកយើងម្ដងជួបតែខាងកំពង់ស្ពឺកំពង់ចាមខាងកពតតកៅហ្នឹងនេះបានជួបពីស្ទឹងត្រែងមកមិនដែរបងខាងបងប្អូនយើងអ្នកស្ទឹងត្រែងហ្នឹងគាត់ប្រកបអាជីវកម្មមុខរបរអីដែរបងបាទមុខរបរវាតូទៅវានៅខាងសុកខ្ញុំហ្នឹងគឺសុកនៅជនបទហ្នឹងបាទបាទនៅទីនៅទួលដែនឡាវណាអូនៅជាប់ព្រំប្រទល់ឡាវហ្នឹងបាទបាទពីសង្គមហ្នឹងពីដើមកន្លែងហ្នឹងគឺជាកន្លែងសម្ដេចតាគាត់កសាងបាទបាទគាត់កសាងនៅតំបន់ហ្នឹងបាទបាទហើយជាប្រវត្តិហ្នឹងមានធ្វើស្រែចម្ការនេសាទអីចឹងទៅតាមធម្មតានៅខាងស្ទឹងត្រែងហ្នឹងរូបសំណាក់ប្រចាំទីរួមខេត្តហ្នឹងគេដាក់តាំងរូបអីដែររូបសំណាក់វាមានរូបត្រីប៉ាសអ៊ីត្រីប៉ាសអ៊ីបាទត្រីប៉ាសអ៊ីអូបាទចាំមើលខ្ញុំឆ្លៀត search មើលខ្ញុំអត់ខ្ញុំរៀងផ្លេចដែរណាបាទខាងស្ទឹងត្រែងអើគ្រាប់តែលឺចម្រៀងរបស់លោកខេមរៈសេរីមុននៅលើជាជាងពាក់ព័ន្ធទៅនៅខាងស្ទឹងត្រែងបាទស្ទឹងត្រែងបងអើយបាទស្ទឹងត្រែងបងអើយ
បាទហើយបងអញ្ជើញចូលក្នុងកម្មវិធីនេះចង់មានអ្វីចែករំលែកទៅកាន់ទស្សនិកជនដែរជម្រាបសួរទស្សនិកជនតាមដានកម្មវិធីរាត្រីរន្ធត់បាទបាទសម្រាប់សម្រាប់ថ្ងៃនេះគឺចង់ចែករំលែកអំពីថាខ្ញុំជាអ្នកជាមនុស្សដែលចាំជាតិម្នាក់ដែរអញ្ចឹងបាទជាមនុស្សដែលជាតិហ្នឹងប្រហែលជាតិដែរគេជាតិយូរយូរមកខ្ញុំអត់និយាយទេបាទបាទព្រោះវាយូរលងពេកអញ្ចឹងយើងមកជាតិបន្ទាប់ហ៎បាទយើងនិយាយតែត្រឹមជាតិមុននេះបាទជាតិមុនមកនឹងជាតិនេះបាទហ្នឹងហើយខ្ញុំចង់ដឹងពីចំណាប់អារម្មណ៍មកបងថាហេតុអីបានជាបងដឹងថាស្រុកខ្មែរយើងមានកម្មវិធីមួយដែលអាចផ្ដល់ឱកាសដល់មនុស្សដែលចែករំលែកនៅរឿងរ៉ាវផ្ទាល់ខ្លួននិងការជួបនៅហេតុការណ៍មួយចំនួនដែរបាទដោយសារខ្ញុំមើលឃើញតាមប្រព័ន្ធ social media បាទតាម Facebook ឬតាម YouTube អីចឹងបើកទៅឃើញឃើញមានផ្សព្វផ្សាយអីអីហើយបើសិនថាបងប្អូនមានចំណាប់អារម្មណ៍មានអ្វីដែលចង់ចែករំលែកអីអាចទំនាក់ទំនងមកតាមរយៈលេខទូរស័ព្ទអីចឹងចឹងណាបាទបាទហើយបងតាក់ទងមកយូរដែរហើយតាមដែលខ្ញុំដឹងបាទតាក់ទងមកថាប្រហែលជា2ខែហ្នឹងអូបាទ2ខែយូរដែរណាបាទដល់លេខរៀងបងដល់លេខរៀងចំណុចហ្នឹងក៏សូមខន្តីអភ័យទោសដល់បងប្អូនយើងមួយចំនួនផងដែរដែលគាត់ព្យាយាមតាក់ទងមកហើយប៉ុន្តែខាងកម្មវិធីយើងខ្ញុំនេះអត់ទាន់បានទំនាក់ទំនងទៅវិញដោយសារតែយើងកម្មវិធីយើងនេះក៏មានលំដាប់លំដោយលេខរៀងតាមអ្នកដែលគាត់ដាក់ពាក្យមកហ្នឹងមានមុនមានក្រោយអញ្ចឹងប្រហែលជាឱកាសក្រោយក្រោយហ្នឹងអាចនឹងដល់វគ្គលោកអ្នកឯងចំណុចមួយទៀតខ្ញុំបងដែលចាប់អារម្មណ៍នេះថាកម្មវិធីខ្ញុំនេះមានបងប្អូនយើងតិចតួចដែលគាត់រិះគន់ថាកម្មវិធីនេះវាគ្មានផលប្រយោជន៍អីសម្រាប់ប្រជាពលរដ្ឋខ្មែរសម្រាប់សង្គមជាតិតែសម្រាប់បងវិញបងយល់ថាម៉េចដែរចំពោះការរិះគន់បែបនេះចំពោះការរិះគន់ថាវាមានប្រយោជន៍សម្រាប់សង្គមអញ្ចឹងបាទបាទតាមពិតទៅគឺវាមិនប៉ះពាល់អ្វីដល់មិនធ្ងោទេបាទវាមិនប៉ះពាល់ធ្ងន់ធ្ងរទេបាទថាបងប្អូនណាដែលមានថាអតីតភាពឬអតីតជាតិដែលថាបាត់ពិសោធន៍ក្នុងជីវិតពីអតីតមកបាទរឿងរ៉ាវផ្ទាល់រឿងរ៉ាវផ្ទាល់ខ្លួនបាទអាចចែករំលែកអីចឹងទៅលុះត្រាថាណាវាហួសវិស័យបាទថាកម្មវិធីយើងវាល្អតែវាមិនហួសវិស័យទេបាទវាហួសវិស័យពីមនុស្សយើងទូទៅដែលអាចទទួលយកបានអញ្ចឹងបាទបាទព្រោះជួនកាលគាត់ជួបនៅហេតុការណ៍មួយចំនួនមិនដឹងថាគាត់ចង់ចែករំលែកតាមអ្នកណាទេម្ល៉េះហើយបានជាកម្មវិធីយើងនេះបង្កើតឡើងដើម្បីឆ្លុះបញ្ចាំងនៅរឿងរ៉ាវមួយចំនួនពាក់ព័ន្ធទៅនឹងជំនឿបែបអរូបីដូចជាការចាំជាតិដូចជាការជួបប្រភេទអមនុស្សឬក៏ពាក់ព័ន្ធទៅនឹងសាសនាគឺយើងទទួលចាក់ផ្សព្វផ្សាយទាំងអស់បាទបាទហើយខ្ញុំក៏ចង់បកស្រាយពីចំណុចហ្នឹងដែរដោយសារតែកន្លងទៅក៏មានបងប្អូនយើងមួយភាគតូចដែលគាត់រិះគន់មកលើកម្មវិធីខ្ញុំហ្នឹងថាវាអត់បានជួយអីដល់សង្គមហ្នឹងណាប៉ុន្តែខ្ញុំចង់បញ្ជាក់អញ្ចឹងបើសិនជាលោកអ្នកមានបញ្ញាគិតទៅដល់ចំណុចហ្នឹងតិចខ្ញុំគិតថាពិតជាមានប្រយោជន៍ដល់សង្គមមានប្រយោជន៍ដល់ពុទ្ធបរិស័ទមានប្រយោជន៍ដល់សង្គមជាតិទាំងមូលដោយសារតែកម្មវិធីខ្ញុំនេះគឺជាកម្មវិធីដែលឆ្លុះបញ្ចាំងបាទអាហ្នឹងលោកអ្នកត្រូវស្ដាប់ឲ្យបានថាគឺជាកម្មវិធីដែលឆ្លុះបញ្ចាំងបើពាក់ព័ន្ធទៅនឹងគ្រូមន្តអាគមគ្រូអូមអាមអភិនិហាអីផ្សេងៗក៏យើងទទួលចាក់ផ្សាយដែរហើយទាំងអស់គ្នាហ្នឹងជាផ្នែកជា
ច្មោះជាតឡាការជាអ្នកកាត់ក្តីនៅសាច់រឿងទាំងអស់នោះបើសិនជាអត់មានកម្មវិធីនេះឆ្លោះប្រចាំងកន្លងទៅក៏វាមានចឹងដែរណាបងបាទបាទវាមានគ្រូមានខាងនេះខាងនោះចឹងទៅបោកប្រាស់តគ្នានេះគឺវាមានស្រាប់ហើយបាទអញ្ចឹងបានជាយើងយកអាហ្នឹងមកលាតត្រដាងហើយយើងមើលទាំងអស់គ្នាទៅហើយវានិច្ឆ័យដោយថាគ្រូណាអ្នកណាដែលនិយាយទៅត្រូវយើងថាល្អបើគ្រូណាដែលយើងស្ដាប់ទៅយើងមើលទៅវាអត់សមហេតុសមផលអាហ្នឹងយើងចូលរួមអន្តរាគមទប់ស្កាត់ទាំងអស់គ្នាបាទបើពាក់ព័ន្ធទៅខាងក្រសួងពាក់ព័ន្ធទៅនឹងអាជ្ញាធរដែនដីក៏លោកអាចអន្តរាគមបានព្រោះកម្មវិធីយើងបានឆ្លោះប្រចាំងឲ្យមើលទាំងអស់គ្នាតាអញ្ចឹងខ្ញុំគិតថាចំណុចហ្នឹងគឺវាមានផលប្រយោជន៍ល្អខ្លាំងណាស់សម្រាប់ពុទ្ធបរិស័ទនិងប្រជាពលរដ្ឋខ្មែរជិះវាងយើងចេះតែចាញ់បោកគ្រូនេះគ្រូនោះជួនកាលឈឺស្កាត់ល្មមៗហ្នឹងរត់ទៅគ្រូហ្នឹងឲ្យគេយកអាធូកណាធូកស្ដោះផ្លុំហ្នឹងទៅអុជធូកអុជសាច់មនុស្សហ្នឹងណាហើយខ្មោចឲ្យព្រាយចេញអុជទាំងបាច់ជាការអំពាត់ដំបងយកទៅវាយមនុស្សហ្នឹងឲ្យយើងមិនដឹងថារឿងហ្នឹងវាពិតឬក៏មិនពិតប៉ុន្តែបើសិនជារឿងទាំងអស់ហ្នឹងយើងមើលឃើញថាឥឡូវក្នុងសង្គមខ្មែរយើងហ្នឹងវាមានអញ្ចឹងណាវាមានអញ្ចឹងអញ្ចឹងយើងគួរតែធ្វើមកទប់ស្កាត់ទាំងអស់គ្នាទៅបាទទៅក្រសួងហៅណែនាំខាងប្រជាពលរដ្ឋត្រូវអន្តរាគមទាំងអស់គ្នាអន្តរាគមទៅអាហ្នឹងគឺខ្ញុំគ្រប់គ្រងទៅលើចំណុចហ្នឹងមិនមែនថាខ្ញុំសំភារគាត់ហើយសួរនាំគាត់ហើយបែរជាគិតថាខ្ញុំហ្នឹងជាអ្នកបំពល់សង្គមគិតថាខ្ញុំហ្នឹងជាអ្នកកម្មវិធីខ្ញុំហ្នឹងមិនមានប្រយោជន៍អីដល់សង្គមខ្ញុំគិតថាលោកអ្នកមួយចំនួនហ្នឹងនៅគិតខ្លីពីចំណុចហ្នឹងពេលខ្លះគាត់មើលមកឃើញនៅចំណុចហ្នឹងអត់ល្អហើយអត់សមរម្យត្រង់កម្មវិធីខ្ញុំនេះចាក់បញ្ចាំងផ្សាយឲ្យគាត់មើលឲ្យគាត់កើតគំនិតត្រិះរិះពិចារណាឃើញការពិតមានបញ្ញាដឹងការពិតគាត់អត់បានអរគុណណាគាត់អត់បានដឹងពីចំណុចហ្នឹងតែខ្ញុំមើលឃើញថាគាត់ពិតជាខ្លាំងហើយអ្នកដែលគាត់គិតថាអូអ្នកនេះផ្សាយអ្នកនេះបកស្រាយពីរឿងនេះមួយរឿងនោះមួយគឺអត់សមហេតុសមផលចឹងបានន័យថាកម្មវិធីនេះធ្វើឲ្យគាត់មានគំនិតមានប្រាជ្ញាចេះថ្លឹងថ្លែងបញ្ញាគាត់កើតឡើងតាមរយៈការបកស្រាយរបស់ភ្ញៀវកិត្តិយសនិងវាគ្មិនរបស់យើងអាហ្នឹងជាការប្របិយឯងគាត់ប្រសើរគាត់អស្ចារ្យតែដល់គាត់អន់ហ្នឹងមកអន់ត្រង់ថាមកចោតកម្មវិធីនឹងបំពល់សង្គមតែត្រង់កម្មវិធីនឹងឲ្យគាត់កើតគំនិតបញ្ញាថ្លឹងថ្លែងដឹងខុសដឹងត្រូវហ្នឹងអាហ្នឹងជាស្អីវិញអាហ្នឹងខ្ញុំចង់សួរទៅអ្នកមួយចំនួនដែលគាត់ចេះតែរិះគន់ហ្នឹងណាលោកអ្នកមួយចំនួនថាវាអត់មានផលប្រយោជន៍សម្រាប់សង្គមជាតិប៉ុន្តែសម្រាប់ពេលវេលាតទៅមុខខ្ញុំគិតថាគឺវាមានផលប្រយោជន៍ខ្លះៗដែរព្រោះដោយសារតែជំនឿទាំងអស់ហ្នឹងជាជំនឿរបស់ដូនតាយើងតាំងពីបរមបុរាណណាស់មកហើយមានតាំងពីបរមបុរាណណាស់មកហើយតិចទៀតទៅគឺអស់ហើយហើយរឿងចេះចេះមិនតែខ្មែរយើងឯណាប្រទេសគេហ្នឹងក៏គេនៅមានដែរតែមួយចំនួនមកទោះជារាប់រយប្រទេសมันមានទាំងអស់តែក៏មានប្រទេសខ្លះហ្នឹងគេមានកម្មវិធីអស់ហ្នឹងដើម្បីឆ្លោះប្រចាំងពីរឿងក្នុងសង្គមពីរឿងក្នុងโลกនេះមួយចំនួនផងដែរបាទអញ្ចឹងបច្ចៈសារឡើងវិញថាកម្មវិធីយើងនេះគឺมันមានចេតនាណាមួយដើម្បីបំពល់សង្គមมันមានចេតនាណាមួយដែលធ្វើឲ្យអាប់អោនដល់ប្រទេសជាតិធ្វើឲ្យមនុស្សនឹងអាប់អោននៅគំនិតប្រាជ្ញាគឺអត់ទេចំណែកខ្លះក៏កម្មវិធីយើងបានចូលរួមផ្សព្វផ្សាយចំណេះដឹងតាក់ទងទៅនឹងព្រះពុទ្ធសាសនាផងដែរហើយម្យ៉ាងទៀតការបង្កើតនៅកម្មវិធីនេះឡើងគឺក្នុងន័យថែរក្សានៅប្រពៃណីនិងវប្បធម៌ដែលដូនតារបស់យើងបានបន្សល់ទុកតាំងពីណាពីណីណាស់មកហើយអញ្ចឹងក្នុងដើមកម្មវិធីនេះខ្ញុំរៀបរាប់រៀងវែងតិចដោយសារតែឃ្លីបមុននោះគឺខ្ញុំអត់សូវបានរៀបរាប់ទេដោយសារតែវីដេអូខ្លះនោះគឺយើងថតទុកសម្រាប់ចាក់មួយខែឬក៏
មួយខែជាង2ខែនោះដល់ម្លោះហើយព្រឹត្តិការណ៍ខ្លះដែលវាកើតឡើងភ្លាមភ្លាមគឺកម្មវិធីខ្ញុំអត់បានបកស្រាយទាន់សភាពការបាទអញ្ចឹងការសំណេះសំណាលដើមកម្មវិធីហ្នឹងគឺប៉ុណ្ណឹងចាស់ហើយចង់ជូនទៅខាងបងវិញចំពោះអ្វីដែលបងចង់ចែកលែកពាក់ព័ន្ធទៅនឹងការចាំជាតិអញ្ចឹងដើម្បីកុំឲ្យទស្សនិកជនទន្ទឹងរង់ចាំស្ដាប់នឹងទស្សនាយុនេះសូមជើញបងចែកលែកនៅសាច់រឿងរបស់បងបាទសូមជើញបាទជំរាបសួរបងប្អូនទស្សនិកជនដែលតាមដានកម្មវិធីរាត្រីរន្ធត់បាទតាមពិតរាត្រីរន្ធត់នេះគាត់ជាចំណងជើងឯងបាទប៉ុន្តែកម្មវិធីគឺរៀបចំបានល្អដែរហ្នឹងហើយវាទៅនឹងមុននឹងចូលដល់សាច់រឿងគឺខ្ញុំជួយចូលអំពីវប្បធម៌ប្រពៃណីបន្តិចសិនណាបាទហ្នឹងហើយតាមពិតនេះគឺជារំលឹកនៅកម្មវិធីប្រពៃណីវប្បធម៌បាទធម្មតាវាមានខាងក្នុងនិងខាងក្រៅបាទនៅខាងក្នុងមានអបិយជំនឿមានស្អីស្អីផ្សេងផ្សេងមានរូបិយអរូបិយអញ្ចឹងវាមានច្រើនណាបាទសម្រាប់អរូបិយយើងមានប្រលឹងវិញ្ញាណប្រលឹងស្អីស្អីអាហ្នឹងវាជារឿងពិតបាទបាទហើយដល់អំពីគ្រូមន្តអាគមជាបាលជំងឺស្អីស្អីអាហ្នឹងក៏វាជារឿងពិតដែរបាទបាទពីព្រោះមិនមែនយើងបង្កើតដោយខ្លួនឯងទេអាហ្នឹងគឺយើងដំណោពីពពកបរោះមកបាទបាទណាតំដាមុនអាគមអីគ្រូព្យាបាលហ្នឹងណាខ្លះគេចាត់ធុំមកបាយគេបៀមអីចឹងទៀតនោះបាទបាទហើយធម្មតាពួកអមនុស្សប្រសិនថាគ្រូដែលព្យាបាលហ្នឹងគឺនិយាយថាមុនវិជ្ជាអត់ដល់សិលវិជ្ជាអត់ដល់ក៏ធ្វើវាអត់បាយដែរបាទបាទយ៉ាងធម្មតាគ្រូអាគមគ្រូអីអីដែលថាបងប្អូនថាមានយកធូបយកអីដុតអីស្អីស្អីដុតហើយបាទតែបើឲ្យឆេះខ្លួនមនុស្សហ្នឹងវាមិនឆេះទេបាទហើយសារតែគេប្រើវិធមន្តបាសិលវិធីហើយវាឈឺអាពួកអមនុស្សពួកបិសាចពួកខ្មោចព្រាយអីដែលចូលសន្ធិដ្ឋនៅក្នុងរូបមនុស្សនោះទេបាទបាទរូបមនុស្សវាមិនអត់ប៉ះពាល់អីទេខ្ញុំបកស្រាយខាងដើមនេះមិនមែនក្នុងន័យថាប្រអប់បន្ទោសខាងគ្រូដែលគាត់ពិតប្រកបទេណាណាហ្នឹងហើយគាត់តែចង់ថាខ្លះទៅពិតហើយយើងក៏ពិបាកយកអីមកវាស់ថាមួយណាពិតមួយណាមិនពិតណាព្រោះរឿងខ្លះវាមានតែជាការពិសោធន៍បាទបាទពួកខ្លះគាត់ទៅរកពេទ្យរកគ្រូរកខាងនេះខាងនោះអត់ត្រូវដល់មកត្រូវខាងហ្នឹងណាបាទបាទហើយសុខផ្លែយើងត្រូវខាងហ្នឹងដល់អញ្ចឹងដល់ខ្ញុំគិតថាការផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងជំនឿពាក់ព័ន្ធទៅនឹងគ្រូមន្តអាគមអូមអាមនេះក៏វាជាមួយផ្នែកមកផ្នែកដែរវាជួយទៅដល់ប្រជាពលរដ្ឋក៏វាជួយថែរក្សានៅរបស់ដូនតាយើងនិយាយឲ្យខ្លីចេះទៅបាទបាទអញ្ចឹងចូលសាច់រឿងតែម្ដងបងបាទចូលសាច់រឿងតែម្ដងណែពីជាតិមុនបាទពីជាតិមុនស្រុកកំណើតកើតនៅកំពង់ចាមបាទបាទនៅស្រុកស្ទឹងត្រង់អូស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទបាទជាតិមុនដល់ពេលសម័យយើងដើមក៏ចេះតែដើរទៅក៏ធ្វើទាហានធ្វើអីពីជំនាន់ហ្នឹងបាទសង្គមហ្នឹងបាទទៅស្រុកលើហ្នឹងទៅបាទទៅបានគ្រួសារបានប្រពន្ធនៅខាងព្រះរំកិលគេហៅព្រះរំកិលអញ្ចឹងណាបានប្រពន្ធនៅហ្នឹងមានគ្រួសារមានអីនៅហ្នឹងទៅមានកូន3 4 5នាក់អញ្ចឹងទៅណាបាទបាទហើយនិយាយពី
ដែលខ្ញុំចាំជាតិនឹងដោយសារថាជាតិមុននឹងខ្ញុំមិនខ្ញុំឈ្មោះគូឈ្មោះអូគូគូគូបាទប្រពន្ធកូននេះប្រហែលអ្នកដែរអកូន5នាក់ប្រពន្ធគាត់ទៅតែស្លាប់យាយគាត់ទៅតែស្លាប់ប្រហែលឆ្នាំនេះទេបាទប៉ុន្តែពេលដែលបងចាំជាតិនឹងបានទៅជួបគាត់ដែរហើយនៅភូមិជាមួយគ្នាទៀតតែនិយាយថាឥឡូវនេះក្នុងជាតិឥឡូវហ្នឹងដែលទៅជួបជាមួយប្រពន្ធប្រជាមុនណាទេបាទហ្នឹងនៅប្រជាមុនប្រពន្ធហ្នឹងនៅស្រុកភូមិមួយគ្នាហ្នឹងនៅខាងគាត់ស្ទឹងត្រែងបាទស្ទឹងត្រែងស្ទឹងត្រង់ឬក៏ស្ទឹងត្រែងស្ទឹងត្រែងបាទប្រពន្ធជាតិមុនណាបាទនៅស្ទឹងត្រែងនៅស្ទឹងត្រែងបាទប៉ុន្តែស្រុកកំណើតបងនៅខាងស្ទឹងត្រង់ស្ទឹងត្រង់អាហ្នឹងប្រជាមុនហ្នឹងបាទបាទប្រជាមុនហ្នឹងដល់ពេលយើងទៅមានគ្រួសារនៅក្នុងហើយដល់ពេលមានគ្រួសារនោះមានកូនបួន5នាក់អញ្ចឹងកាលពីនៅក្មេងៗហ្នឹងកូនក៏ហៅខ្ញុំឪទាំងអស់ហ្នឹងបាទព្រោះខ្ញុំដឹងខ្ញុំនិយាយទាំងអស់កូនមានអីយកមកឲ្យហូបអីនៅក្នុងភូមិណាបាទតាមពិតទៅឪពុកខ្ញុំហ្នឹងពីមុនជាពួកម៉ាក់ប្រតិកនឹងគ្នាទេណាជាមិត្តភក្តិរបស់បងទៅជាមុនបាទជាមិត្តភក្តិហ្នឹងអរសាខ្ញុំស្លាប់ដោយថាយើងចាញ់សមត់ខ្លួនឯងណាបាទពីថ្ងៃនោះខ្ញុំបត់មួយនៅស្ទឹងត្រែងមានព្រះអង្គធំមួយណាបាទមានព្រះអង្គធំមួយអញ្ចឹងនៅទៅសបត់ថាឈប់ផឹកស្រាឈប់ស្រីអីចឹងប៉ុន្តែអត់ឈប់ប៉ុន្តែអត់ឈប់អាចាយដនថ្ងៃនោះនឹកឃើញថាចង់ទៅគេអីប្របល់ឲ្យខ្ញុំនឹងទៅគាត់អត់ទៅទេពួកម៉ាក់នឹងគាត់អត់ទៅហើយអត់ទៅដល់ណាចាំទៅតឯងបាទទៅតឯងវាចាយដនសម័យទៅយប់នឹងឯហ្នឹងទៅស្អែកឡើងសង្គ្រាមទៅដល់បាទបាទសង្គ្រាមចាំឆ្នាំប្រហែលឆ្នាំយើងសង្គ្រាមជាមួយយីកុងបាទបាទយើងវាយជាមួយយីកុងអូបាទដល់ព្រឹកឡើងវាយសង្គ្រាមទៅបាញ់គ្នាក៏ត្រូវក្របស្លាប់ទៅអូបាទក្នុងឋានៈជាទីហេតុណាបាទទីហេតុណាមិនចាញ់សម្បត់ទេហ្នឹងនៅសារតែចាញ់នេះទេសង្គ្រាមអត់ទេយើងស្បត់ណាបាទបាទថាយើងទៅទៀតឲ្យអញ្ចឹងមិនទៅអញ្ចឹងទៅអញ្ចឹងទៅវាព្រឹកឡើងក៏វាយគ្នាទៅក៏នៅនៅនោះមានវត្តលើវត្តកណ្ដាលអញ្ចឹងនៅក្រោមស្ពានវត្តលើបាទឯគ្នាគឺខ្ញុំស្លាប់នៅក្រោមស្ពានវត្តលើគឺផតាងមានជាក់ស្ដែងស្នាមត្រូវក្របនៅបានន័យថាស្នាមរបួសបោះដល់ពីជាតិមុនហ្នឹងនៅស្នាមហ្នឹងអានេះត្រូវធ្លាយមុនណាហើយក្បាលជង្គង់នេះដល់ហ្នឹងអត់ងាប់ទេបាទងាប់ចំនេះតែទៅហ្នឹងមានស្នាមដែរអត់មាននៅស្នាមទាំងអស់បាទនៅស្នាមទាំងអស់បងមានបានថតទុកខ្លួនឯងខ្លះសម្រាប់ឲ្យគេមើលអត់បានទៅបានថតអត់បានថតទេត្រូវចំនឹងអីវាអត់ស្លាប់ទេក្បាលជង្គង់ហើយនឹងនេះហ៎តែវាមិនស្លាប់ទេថានេះពីនេះធ្លាយមុននេះចំគល់ដោះនេះបានន័យថាតើចំឡែងហ្នឹងបានស្លាប់ណោះបាទចំឡែងចំគ្រាប់ដែរបាទចាប់បេះដូងបាទធ្លាយហ្នឹង
ចាប់ពេលដែលស្លាប់ហើយនឹងមិនបានបងទៅកើតជាមួយមិត្តភក្តិដោយសារតែមានថាដោយសារតែកើតថាអឺកាលពីនៅរស់នឹងបបុលទៅនឹងមិនទៅបាទអញ្ចឹងដល់ហ្នឹងទៅកើតជាមួយហ្នឹងទៅមកពីខាងបបុលអត់ទៅបបុលអត់ទៅខាងបបុលអត់ទៅបាទពេលស្អាប់ហើយក៏ទៅកើតជាមួយខាងទៅបាទបាទអញ្ចឹងបានចាំពេលដែលពីកើតមកហ្នឹងធំដឹងក្តីតិចបាននិយាយប្រាប់ពេលទាំងឯងហើយកូនកូននៅនោះគ្រូសាអីហ្នឹងក៏នៅតែហៅឈ្មោះនឹងដដែលបាទណាហើយឈ្មោះពីជាតិមុនហ្នឹងបាទចាំមិត្តភក្តិដែលទៅជាឪពុកបច្ចុប្បន្នហ្នឹងបងមើលប្រាប់គាត់ហ្នឹងក៏ដឹងតែប៉ុន្តែគាត់ស្លាប់ពីជំនាន់ខ្មែរក្រហមហើយអឺតាមពលពតគេយកតែកើតភ្លៀងមុននឹងបងប្រាប់ហ្នឹងគាត់ដំបងគាត់មានភាពស្ទាក់ស្ទើរខ្លះដែរគាត់មានភាពស្ទាក់ស្ទើរអីចុះបើយើងនិយាយប្រាប់ទៅវាត្រូវសាច់រឿងទាំងអស់តែម្ដាយនៅបាទម្ដាយក៏ដឹងប្រាប់ហ្នឹងបងប្រាប់ចំណុចណាបានគាត់ជឿថាពីជាតិមុនមកជាមិត្តភក្តិគ្នាណាមកប្រាប់ឈ្មោះណាប្រពន្ធកូននឹងទាំងអស់អញ្ចឹងបាទហើយកូននៅតែហៅឪរហូតអត់ទេចង់និយាយថាមិត្តភក្តិដែលត្រូវជាពុកហ្នឹងណាបាទបងមានហេតុផលយ៉ាងណាបានប្រាប់ទៅគាត់ជឿថាជាមិត្តភក្តិពីជាតិមុនណាមិត្តភក្តិមកពីជាតិមុនហ្នឹងមកថាប្រាប់អំពីសាច់រឿងទាំងអស់ដែលមុននឹងកើតហេតុចាំមិនចំណុចណាចំណុចណាមួយដែលប្រាប់ទៅគាត់ជឿដែលប្រាប់គាត់ជឿគឺផតាំងយើងដែលយើងស្នាមត្រូវក្របហ្នឹងអើកើតមកគឺមានស្នាមមានស្នាមនឹងមកតាំងពីកើតមកហើយមានអញ្ចឹងដែរណាណាអានោះគឺបើនិយាយរូបខាងនោះរូបផ្សេងណាយើងកើតរូបផ្សេងហើយមានជាប់តាមនៅមានស្នាមជាប់មកជាមួយតែប្រហែលជាមានអ្នកផ្សេងក៏អាចមានអញ្ចឹងមានអត់តែឲ្យតែយើងមានសម្លាក់ស្នាមដំបៅអីកន្លែងណារៀងតំតើកើតមកគឺនៅឃើញអញ្ចឹងបាទអានេះគាត់ថាវិវត្តណាវិវត្តស្លាប់តែរូបកាយតែព្រលឹងវិញ្ញាណទៅបដិសន្ធិបន្តទៀតបាទហ្នឹងអានេះបើនិយាយក្នុងពុទ្ធសាសនាអញ្ចឹងមានបដិសន្ធិបន្តទៀតអញ្ចឹងវិលទៅដល់ប្រពន្ធកូនជាតិមុនវិញពេលដែលបងធំដឹងក្តីអាចប្រស្រ័យទៅអ្នកតំណងឲ្យបានហ្នឹងបងទៅជួបពួកគាត់ហើយនិយាយយ៉ាងម៉េចដែរពេលហ្នឹងជួបពួកគាត់ទៅនិយាយពីសាច់រឿងដែលស្លាប់តាំងតែមុននឹងស្លាប់និយាយពីរឿងថ្ងៃមួយបាទមុនខ្ញុំស្លាប់មុននឹងជើងខ្ញុំឈឺបាទខ្ញុំឈឺគ្រុនចាញ់ឈឺគ្រុនចាញ់ឈឺគ្រុនចាញ់អឺខ្ញុំដេកប៉ែតអឺគ្រួសារគាត់នាំកូនមកមើលនៅប៉ែតហ្នឹងណាបាទមកនាំកូន3នាក់ទេមកមានប្រុស1ស្រី2កូនបើក្រោយគេនឹងកាលនឹងទៅតែចេះអង្គុយទេទៅតែចេះអង្គុយហើយប្រពន្ធអឺទៅដាំបបរអីនៅអីមុខអឺមន្ទីរពេទ្យអញ្ចឹងណាបាទបាទហើយកូនប្រុសស្រីឈរមើលប្រពន្ធដាំបាយអញ្ចឹងណាហើយខ្ញុំដេកក្រែខ្ញុំដេកគឺនៅជាប់មាត់ទ្វារជាប់មាត់ទ្វារអញ្ចឹងទ្វារចេញចូលអញ្ចឹងណាអញ្ចឹងក្រែដេកខាងខាងនេះបែរក្បាលទៅជើងចេះហើយប្រពន្ធដាំទឹកដាំបបរដាំអីឲ្យហូបនៅនោះប្រពន្ធកំពុងដាំបបរដាំអីហូបនឹងហើយមានលោកគ្រូប៉ែតម្នាក់បាទគ្រូប៉ែតម្នាក់គាត់ចេញពីក្រៅចេញពីក្រៅដើរពីក្រៅដើរពីក្នុងចេញទៅក្រៅអញ្ចឹងទៅដល់មាត់ទ្វារគាត់ច្រៀងចម្រៀង
ມັນບໍ່ອັດໃຫ້ມາຄ ્લી ຄ ્લી ນະບາດນະກອດຊຽງຈໍາລຽວນັ້ນຂ້ອຍເດດຊື່ນັ້ນນັ້ນຂ້ອຍສອກຕັກພ្នែកດັກສອກຕັກພ្នែកໄດ້ນຶກມາໄດ້ໃນສົກກະພ្នែកກະປົງຈາມນະບາດຍາເດກອດຊຽງບອດບອດນັ້ນອັດມີລືຈໍາລຽວອັດລືໄດ້ເດກໍວ່າអូកូនស្ងួនមៀងម្ដាយអើយក្នុងគ្រានេះហើយកូនឃ្លាតពីម្ដាយហើយបាទបាទគាត់ច្រៀងមកបាត់ហ្នឹងមកនេះហ្នឹងខ្ញុំស្រក់ទឹកភ្នែកស្អដល់នឹកម្ដាយនៅហ្នឹងនេះអាហ្នឹងប្រវត្តិដែលឈឺណាបាទប្រវត្តិឈឺហើយដែលរឿងរ៉ាវដែលគ្រួសារកូនចៅទទួលស្គាល់ពីហ្នឹងណាតែសាច់រឿងដែលនិយាយប្រាប់រឿងរ៉ាវទៅនិយាយប្រាប់ម្ដាយប្រាប់ឪពុកទៅហើយពុកក៏និយាយជាមួយគ្រួសារអីទាំងអស់ហ្នឹងទៅក៏ដឹងទៅជំនាន់យើងប៉ែតជាងហ្នឹងកូនចៅមានអីយកមកឲ្យហូបតែពេលដែលបងឈឺហ្នឹងមិនមែនជាតិហ្នឹងទេជាតិមុនណាគឺជាតិមុនណាបាទហ្នឹងមុនពេលដែលបងស្លាប់ណាមុនពេលដែលធ្វើសង្គ្រាមបាទមុនវាយជាមួយមុនវាយជាមួយយាយកុងបាទអញ្ចឹងធ្វើឲ្យមានការនឹកនាទៅដល់ម្ដាយណាអញ្ចឹងខ្ញុំចង់មានតែខាងដែលបងចាត់កំណើថ្មីហើយដែលបងទៅជួបប្រពន្ធកូនពជាតិមុនហ្នឹងតែបងតំណាក់តំណងប្រស្រ័យតាក់ទងស៊ូអាប្រាប់គាត់យ៉ាងម៉េចដែរបានជាគាត់ជាថាជាប្តីជាឪពុកទីពជាតិមុនខ្ញុំប្រាប់ទៅតែសាច់រឿងដែលយើងបានដឹងយើងបានក៏ទាំងមិននិយាយរឿងរ៉ាវនេះអ្វីដែលរបស់យើងដែលធ្លាប់នៃអីធ្លាប់ធ្វើធ្លាប់រោគធ្លាប់ទេស្អីជាងសកម្មភាពដែលយើងធ្លាប់ធ្វើទៅប្រាប់គាត់ទៅបងនៅចាំចំណុចទេដែលអាចនិយាយទៅហើយគាត់ជាពួកពេលដែលបងទៅថាបងធ្វើសង្គ្រាមហ្នឹងប្រហែលជាគាត់មិនដឹងថាស្លាប់ផងពេលហ្នឹងណាគាត់មិនដឹងថាស្លាប់ទេបាទអញ្ចឹងចំណុចណាដែលគាត់អាចជឿបងបានចំណុចដែលជឿហ្នឹងមុននឹងស្លាប់ហ្នឹងដេកពេទ្យហ្នឹងអូបងចង់បញ្ជាក់ថាដែលបងដំណើរពីដេកនៅក្នុងពេទ្យហើយមានពេទ្យជាងហ្នឹងគឺអាចយកចំណុចហ្នឹងមួយជាអំណះអំណាងទៅប្រាប់ប្រពន្ធហើយគាត់ដាំមកមើលខ្ញុំមកដាំបបោដាំអីឲ្យហូបចឹងហើយកូន3នាក់កូន1ទៅប្រចេះអង្គុយហើយកូន2នោះកូនអ្នកស្រីម្នាក់នោះតែអាយុ2ឆ្នាំចឹងហើយមួយទៀតអាយុ5ឆ្នាំចឹងប្រុសឈរពីក្រោយចឹងមើលដាំបាយដាំទឹកយល់ចឹងមិញខ្ញុំស្ដាប់អត់ចង់តន់ដែរហើយតែហើយនិយាយប្រិមិត្តចឹងក៏ស្ដាប់អត់តន់ដែរដោយសារតែអ្វីដែលខ្ញុំសួរខាងដើមនៃការបកស្រាយបោះបងនោះគឺបងអត់បានបញ្ជាក់ចឹងមានន័យថាបងរៀបរាប់ពីការដេកពេទ្យនេះគឺចង់មានន័យថាយកសាច់រឿងហ្នឹងរឿងពីជាតិមុនការដែលឈឺដេកពេទ្យហ្នឹងទៅប្រាប់ប្រពន្ធពជាតិមុនក្នុងអត្តភិបបងឥឡូវនេះណាដែលធ្វើឲ្យគាត់ជឿថារឿងហ្នឹងបើក្រៅពីបងក៏អត់មានអ្នកណាដឹងអញ្ចឹងហ៎បាទទៅតើសម័យខ្លួនដឹងបាទអញ្ចឹងបងមានអីបច្ចៈបន្ថែមទេដើម្បីកុំឲ្យប្រិមិត្តយើងគាត់គិតថាធម្មតានិយាយដោយគ្មានផុសតាងគ្មានអីវាស្ទង់ពិតប្រកបអ្នកណាក៏និយាយបានហ្នឹងណាអញ្ចឹងបងមានអីបន្ថែមទៀតទេពីរឿងការចាំជាតិនេះយើងមិនមែនចេះតែនិយាយទៅកើតទេបាទបើមិនមែនសាច់រឿងផ្ទាល់គឺយើងអត់អាចយកមកនិទានយកមកនិយាយអីទៅសាច់រឿងផ្ទាល់សកម្មភាពផ្ទាល់មិនមែនលើនិទានអីចឹងចុះពីណាពីណីមកទេអានេះសកម្មភាពថា
សាច់រឿងវាចិត្តបញ្ចប់បាទណាអញ្ចឹងសកម្មភាពហ្នឹងគឺមនុស្សយើងនៅពេលស្លាប់ភ្លាមចាប់បដិសន្ធិភ្លាមគឺអវយវ័យនៅដដែលលុះត្រាតែយូរយូរខែយូរឆ្នាំវាអាចធ្លាក់ទៅដល់ញុំបាល់ទៅដល់អីទៅគឺវិលអីបាទទៅបើថាវង្វេងធាតបាទហ្នឹងហើយអញ្ចឹងវាចូលដល់ដល់វង្វេងធាតនោះគឺលែងដឹងអីទាំងអស់តែនៅកំអីខ្ញុំត្រូវនៅចាំទាំងអស់ដែរប៉ុន្តែតែនោះមិនអាយគាត់ឲ្យហូបអាពងមន់ចាំស្បុកអីអញ្ចឹងទៅកុំឲ្យចាំច្រើនពេកអញ្ចឹងបាទបានតែកាត់មកភ្លាមនោះប្រាប់ម្ដាយរឿងចាំនឹងវាច្រើនណាហើយទៅពេកហូបប្រមន់ចាំស្បុកឯខ្លះទៅបំភ្លេចខ្លះទៅប៉ុន្តែមានភ្ញៀវកិត្តិយសយើងវគ្គមុនគាត់ធ្លាប់បានចូលរួមក្នុងកម្មវិធីខ្ញុំនេះដែររឿងចាំជាតិហ្នឹងគាត់ថាការហូបប្រមន់នេះគឺมันមានប្រសិទ្ធភាពអីទេដែលសារតែគាត់ហូបអស់ច្រើននៅរឿងខ្លះគាត់នៅតែចាំណាជាពិសេសពាក់ព័ន្ធនឹងប្អូនស្រីមួយនៅខេត្តតាកែវគាត់ចាំដល់ទៅ3ជាតិហ្នឹងចឹងមានន័យថាការហូបពងមាន់នឹងវាអាចមានប្រសិទ្ធភាពក្នុងការផ្លិចអាហ្នឹងតាមដែលគាត់បកស្រាយណាប៉ុន្តែក្នុងកម្រិតណាខ្ញុំក៏អត់ដឹងដែរព្រោះខ្ញុំអត់ចាំជាតិបាទតែមនុស្សយើងម្នាក់ម្នាក់សុទ្ធតែមានអតីតជាតិទាំងអស់ហ្នឹងគាត់ថាអ្នកខ្លះចាំអ្នកខ្លះអត់ចាំថាជាឧបនិស្ស័យបាទមានឧបនិស្ស័យវានិយាយនៅក្នុងធម៌ព្រះពុទ្ធគឺថាជាឧបនិស្ស័យរបស់មនុស្សម្នាក់ម្នាក់បាទបាទបងអាចបញ្ជាក់បានថាតើហេតុផលយ៉ាងណាបានជាអាចចាំជាតិបានបើនិយាយទៅវាយើងមិនអាចរៀបរាប់បានទេបើថាវាវែងឆ្ងាយដូចខ្ញុំនិយាយដោយខ្លីហ្នឹងថាជាឧបនិស្ស័យពីអតីតជាតិបាទដែលវាជាប់ដិតដាមករហូតយើងពីមួយជាតិមួយទៅមួយជាតិមួយអញ្ចឹងទៅបាទបាទព្រោះខ្ញុំគិតថាបើសិនជាចំណុចហ្នឹងបងបកស្រាយអត់បានច្បាស់ទេថាជាមានប្រសិទ្ធិគាត់រិះគន់ទៅលើចំណុចហ្នឹងបើធម្មតាការនិយាយចាំជាតិបើនិយាយខ្លីថាអ្នកណាក៏អាចនិយាយបានហើយរឿងខ្លះជារឿងពិតរឿងខ្លះគេអាចគិតថាជារឿងប្រឌិតបើដូចខ្ញុំឧទាហរណ៍ថាខ្ញុំអត់ចាំជាតិទេប៉ុន្តែខ្ញុំក៏អាចនិយាយបានខ្ញុំពីជាតិមុនជាកូននេះកូនអនុហ្នឹងអញ្ចឹងណាធ្លាប់កើតតែនេះធ្លាប់កើតតែនោះហើយសាច់រឿងយើងនិយាយតែបន្តិចអាចនឹងដូចពេលខ្លះយើងនិយាយគេស្លងជឿវថាបានប៉ុន្តែអ្វីដែលសំខាន់សម្រាប់យើងត្រូវបញ្ជាក់ឲ្យច្បាស់ថាមូលហេតុអីបានជាយើងអាចចាំបានពេលខ្លះគេអ្នកស្ដាប់ទស្សនានេះគេចង់បានអញ្ចឹងណាបាទអញ្ចឹងបងអាចបញ្ជាក់មូលហេតុដែលអាចឲ្យចាំបានឲ្យជាផតាងច្បាស់គឺមូលហេតុដែលស្នាមផតាងច្បាស់លាស់នឹងខ្លួនខ្ញុំបាទអញ្ចឹងបាទណាស្នាមត្រូវក្របគឺត្រូវក្របហើយយើងទៅហ៊ានវាយជាមួយយាកុងបាទហ្នឹងហើយវាយជាមួយយាកុងដូចជាទៅហ៊ានហ៊ានពួកវៀតណាមពួកខាងវៀតណាមណាយាមិញយាកុងហ្នឹងបាទណាអំណាចណានបាសលាស់គឺប្រពន្ធនៅកូននៅបាទគេទទួលស្គាល់បាទពិតប្រាកដបាទណាណាគេទទួលស្គាល់ថាអពុនខ្ញុំឈ្មោះយាយញុនណាបាទមកយាយញុនតើគាត់ទៅតើខូចផាជី2 3ឆ្នាំទេគាត់ខូចហើយបាទបើសិនតែគាត់នៅអាចនៅបានតែកូននៅតែកូននៅប៉ុន្តែក៏កូនអត់អត់ដឹងសកម្មភាពនោះទេព្រោះនៅតូចចំណុចហ្នឹងតែនិយាយកូនឥឡូវនេះកូនឥឡូវចាស់ជាងខ្ញុំទៅបាទចាស់ជាងហ្នឹងគាត់នៅបាននៅតែគាត់នៅរស់រៀនមានបាទគាត់នៅតែកូន5នាក់កូនបងគេមានប្រុស2នាក់3នាក់
ុសប្រុសទី1ទី1ទី2ទី3មកទី4ទី5ស្រីបាទស្រី2នាក់អញ្ចឹងសង្ឃឹមថាកូនរបស់បងប្រហែលជាបានមើលវីដេអូនេះហើយបើទោះជាមិនបានឆ្លោយឆ្លងផ្ទាល់បញ្ជាក់ក្នុងខមមិនតិចផងដើម្បីឲ្យបងប្អូនយើងដឹងថាអ្វីដែលលោកឪពុកជាតិមុននេះដែលគាត់បកស្រាយក្នុងកម្មវិធីយើងនេះកម្មវិធីយើងខ្ញុំនេះថាគាត់ចាំជាតិហ្នឹងជារឿងពិតដែរឬក៏អត់ជិះវៀងប្រិមិត្តយើងមួយចំនួនគាត់ចោទប្រកាន់ថាបងប្រុសហ្នឹងចេះតែយកសាច់រឿងដែរខ្វះការពិតមកបកស្រាយណាបាទអញ្ចឹងសម្រាប់បងបងគិតថាមានក្រុមគ្រួសារហ្នឹងជាអំណះអំណាងមួយហើយស្លាកស្នាមនៅលើខ្លួនបងប្អូនហ្នឹងក៏ជាអំណះអំណាងមួយដែរហើយអំណះអំណាងមួយទៀតនោះគឺឪពុកដែលត្រូវជាមិត្តភក្តិពីជាតិមុនបាទហ្នឹងក៏ជាអំណះអំណាងដែរប៉ុន្តែគាត់ស្លាប់អស់ហើយណាស្លាប់ហើយនៅតែម្ដាយឪពុកក្នុងជាតិហ្នឹងណាបាទហ្នឹងឯងឪពុកជាតិនៅតែម្ដាយនៅតែម្ដាយបាទហើយនិយាយទៅនៅមានប្អូនមួយនៅកំពង់ចាមដែរដល់កូនបានស្គាល់កូនក៏ធ្លាប់ទៅលេងមួយកូនកូនដល់ខ្ញុំអត់បានជួបទេបាទណានៅប្អូនស្រីមួយនៅកំពង់ចាមបាទអត់ធ្លាប់ទៅលេងមួយកូនបានបាទចឹងអរគុណណាស់ចឹងបងមានតែប៉ុណ្ណឹងទេសាច់រឿងបាទបាទចឹងចង់ជាតិបាទការចាំជាតិហើយទាំងហ្នឹងវាជាជាក់ស្ដែងវាមិនមែនជាថានេះអីមកផ្លៃស្អីការពិតតែហើយផតតាំងក៏យើងមានជាក់ស្ដែងហើយសកម្មភាពដែលយើងធ្វើទៅហ៊ានបាញ់ឆ្នាំត្រូវគ្រាប់គឺមានបាទបាទចឹងអរគុណណាស់សម្រាប់ការអញ្ជើញចូលរួមចែកលេខនៅសាច់រឿងរបស់បងបាទបាទដូច្នេះកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មានផ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីនេះជារៀងរាល់សប្តាហ៍វា99ពិភពហ្គេមរហ័សទាន់ចិត្តទំនុកចិត្ត 100% ថ្មដាថារដារីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់បង្អុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រទឹកក្រែធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកុំងភ្លាមបាត់បោគេហាក់ឋានភ្លាមបាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមមកជួយជាថវិកានេះតបងបាទបាទផាតហើយជាចុងក្រោយនេះបងមានពាក្យពេចន៍អ្វីចង់ផ្ដាំផ្ញើទៅកាន់ទស្សនិកជនបាទបាទសូមអរគុណបងប្អូនទស្សនិកជនដែលបានតាមដានទស្សនាកម្មវិធីរាត្រីរន្ធត់នេះបាទគឺខ្ញុំនិយាយតែជាការពិតបាទហើយមិនមែនជាលើកជារឿងនិទានពីនេះពីនោះមកទេបាទនឹងជាសាច់រឿងផ្ទាល់ខ្លួនរបស់ខ្ញុំផ្ទាល់អញ្ចឹងបងប្អូនទស្សនិកជនមើលទៅហើយពិភាក្សាពិចារណាតើមនុស្សយើងម្នាក់ម្នាក់មានឧបនិស័យរៀងៗខ្លួនបាទមាននិស័យផ្សេងផ្សេងដែលអាចចាំជាតិបានអ្នកខ្លះក៏មិនអាចចាំបានអ្នកខ្លះក៏ចាំបានណាបាទហើយបើសិនថាអ្នកដែលបានលាចាក់លោកហើយភ្លាមចាប់បដិសន្តិភ្លាមដល់នឹងថាអាចភាកច្រើនគឺចាំបាទបាទបាទចឹងសូមអរគុណបងសាជាថ្មីម្ដងទៀតបាទបាទសូមអរគុណបងប្អូនបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូនអ្នកវិលលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៅជំនឿផ្សេងផ្សេង
លោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរដ្ឋធនសូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកមានផលិតផលឬក៏សេវាកម្មមួយទៀតចង់ផ្សព្វផ្សាយតាមរយៈកម្មវិធីរាត្រីរដ្ឋធនលោកអ្នកក៏អាចទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media បានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុខបានល្អគ្រប់គ្រាន់សម្រាប់ពេលនេះខ្ញុំបាទសូមជំនួសសូមអរគុណសូមជម្រាបលារាត្រីសួស្តី